ចាសសូមជម្រាបសួរទៅដល់ប្រិយមិត្តអ្នកស្ដាប់ជាទីគោរពនៅពេលនេះនាងខ្ញុំថាចន្ទធីអ្នកដឹកនាំកម្មវិធីផ្សាយព័ត៌មានរយៈពេល 1 ម៉ោងសម្រាប់ថ្ងៃពុធទី 1 ខែមីនាឆ្នាំ 2017ដែលផ្សាយចេញពីវិទ្យុ VOFM 105.5 រាជធានីភ្នំពេញផ្សាយបន្តទៅ 102.5 ខេត្តព្រះសីហនុនិងប៉ែ 85 FM ខេត្តបាត់ដំបងនិងខេត្តសៀមរាបនាងខ្ញុំក៏សូមជម្រាបសួរទៅដល់ប្រិយមិត្តអ្នកស្ដាប់ដែលកំពុងតែតាមដានស្ដាប់តាម
ដែលបានផ្ដល់ជូនលោកអ្នកនៅព័ត៌មានជាតិនិងអន្តរជាតិសំខាន់ៗរួមនឹងព្រឹត្តិការណ៍ជាច្រើនទៀតជាដំបូងមុននឹងជូនព័ត៌មានពុស្ដារនាងខ្ញុំដែរជាអ្នកដឹកនាំកម្មវិធីផ្សាយក៏សូមជម្រាបជូនពីមេត្តាការនៃព័ត៌មានជាមុនសិន លោកហ៊ុនសែនលើកឡើងថាចាប់ពីខែមេសាតើប្រាក់ខែឡើងថ្លៃតែដំណាក់អគ្គិសនីធ្លាក់ចុះគណៈបកប្រជាជនក្រុងប្តឹងដំណើររាជគណៈបកសង្គ្រោះជាតិទី 13 ប្រមន្ត្រីចងខ្ពស់ចិនជួបពិភាក្សាការងារលើកដំបូងជាមួយលោកដូណាត្រាំលោកដូណាត្រាំស្នើឲ្យបង្កើនប្រាក់បួនភាគរយបន្ថែមនៅកញ្ចប់ថវិកាប្រើក្នុងវិស័យយោធាព័ត៌មានរហ័សច្បាស់លាស់មាននៅក្នុងវិទ្យុខ្មែរអន្តរជាតិ VAYO FM ប្រធានមន្ត្រីជាទីគោរពព័ត៌មានជាតិជាដំបូងនេះគឺលោកហ៊ុនសែនលើកឡើងថាចាប់ពីខែមេសាតើប្រាក់ខែឡើងថ្លៃតែដំណាក់គិសនីធ្លាក់ចុះជាថ្មីម្ដងទៀតលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានរំលឹកពីបញ្ចុះដំណាក់គិសនីសម្រាប់ឆ្នាំ2017ចំពោះការតបចុះដំណាក់គិសនីរបស់រដ្ឋជាមួយគ្នានេះលោកហ៊ុនសែនក៏បានបង្ហើបប្រាប់ថានៅក្នុងខែមេសាខាងមុខនេះប្រាក់ខែមន្ត្រីរាជការនិងត្រូវដំឡើងផងដែរពីការព័ត៌មាននេះជ
ងជាថ្មីចំពោះគម្រោងនៃការបញ្ចុះតម្លៃអគ្គិសនីសម្រាប់ឆ្នាំ2017ចំពោះអ្នកដែលតភ្ជាប់បណ្ដាញអគ្គិសនីរបស់ជាតិសម្រាប់ប្រជាពលរដ្ឋដែលប្រើប្រាស់ក្រោម50គីឡូវ៉ាត់ថ្លៃ610រៀលនិងប្រើក្រោម10គីឡូវ៉ាត់ថ្លៃតែ480រៀលតែប៉ុណ្ណោះដោយឡែកសម្រាប់អ្នកដែលប្រើប្រាស់អគ្គិសនីច្រើនជាង50គីឡូវ៉ាត់គឺថ្លៃ770រៀលខណៈដែលអ្នកតភ្ជាប់បណ្ដាញអគ្គិសនីឯកជនគឺមានតម្លៃត្រឹមតែ790រៀលប៉ុណ្ណោះប្រមុខរដ្ឋាភិបាលមានប្រសាសន៍បន្តថាចាប់ពីខែមេសាខាងមុខនេះតទៅទន្ទឹមនឹងតម្លៃអគ្គិសនីចុះថោកប៉ុន្តែប្រាក់បៀវត្សរបស់មន្ត្រីរាជការគឺត្រូវដំឡើងថ្ងៃ1ខែមេសាឆ្នាំ2017នេះទន្ទឹមនឹងប្រាក់ខែឡើងថ្លៃភ្លើងចុះអ្នកដែលប្រើប្រាស់50គីឡូវ៉ាត់ចុះក្រោមតម្លៃ600រៀលអ្នកដែលប្រើប្រាស់10គីឡូវ៉ាត់ចុះក្រោមតម្លៃ480រៀលប៉ុន្តែដល់ទៅ50គីឡូវ៉ាត់ឡើងលើគឺខុសត្រូវគ្នា20រៀលភ្ជាប់បណ្ដាញជាតិទាំងស្រុងគឺ770និងភ្ជាប់ជាមួយបណ្ដាញឯកជន790លោកនាយករដ្ឋមន្ត្រីមានប្រសាសន៍បន្ថែមថាក្រៅពីការដំឡើងប្រាក់បៀវត្សរ៍ដល់មន្ត្រីរាជការហើយនោះក៏មានការផ្តល់ប្រាក់ឧបត្ថម្ភ 50,000 រៀលសម្រាប់ពិធីបុណ្យចូលឆ្នាំប្រពៃណីជាតិខ្មែរផងដែរសម្រាប់ការផ្តល់ប្រាក់ឧបត្ថម្ភនេះគឺរដ្ឋាភិបាលត្រូវចំណាយប្រមាណជា 30,000 លានរៀលឬស្មើប្រមាណជា 7 លានដុល្លារសហរដ្ឋអាមេរិករីឯសម្រាប់ធម្មពលអគ្គិសនីវិញគឺនៅចុងឆ្នាំ2018ខាងមុខនេះវារីអគ្គិសនីសេសានក្រោម2ដែលមានអនុភាពផលិតធម្មពល400មេហ្គាវ៉ាត់អាចនឹងជួយបង្រ្កប់ការខ្វះខាតធម្មពលអគ្គិសនីនៅទូទាំងប្រទេសទាំងមូលហើយតម្លៃក៏នឹងអាចត្រូវបន្តធ្លាក់ចុះទៀតផងដែរនេះបើតាមរបាយការណ៍របស់ក្រសួងរ៉ែនិងធម្មពលព័ត៌មានជាតិបន្តនេះគឺនាយកអំពីលោកនាយករដ្ឋមន្ត្រីអំពីនេះឲ្យថារសាសត្រាស្លឹករឹតឲ្យបានល្អសត្រាស្លឹករឹតដែលស្ទើរតែបាត់បង់ហើយនោះត្រូវបានលោកនាយករដ្ឋមន្ត្រីហ៊ុនសែនឲ្យរៀបចំផ្លិតឡើងវិញហើយរដ្ឋាភិបាលនឹងប្រមូលទិញទាំងអស់ដើម្បីថែទាំទំនៀមទម្លាប់ខ្មែរមួយនេះជាពិសេសលោកនាយករដ្ឋមន្ត្រីបានអំពីនេះឲ្យរសាគម្ពីសត្រាស្លឹករឹតដែលនៅសេសសល់ពីសម័យមុនទុកឲ្យបានល្អផងដែររីកាព័ត៌មាននេះជូនដោយសេងបារាំងប្រមុខដឹកនាំរដ្ឋាភិបាលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រកាសឲ្យគ្រប់វត្តអារាមទូទាំងប្រទេសដែលមានសាស្ត្រាស្លឹករឹតនៅសេសសល់ពីចំនួនដើមត្រូវរក្សាទុកឲ្យបានគង់វង្សឲ្យគេបានដឹងពីប្រវត្តិរបស់ខ្មែរការប្រកាសបែបនេះធ្វើឡើងក្នុងពិធីសម្ពោធអគារនិងទីຈັດការនៅវិទ្យាល័យហ៊ុនសែនបឹងកក់ខេត្តកំពង់ចាមនៅព្រឹកថ្ងៃទី28ខែកុម្ភៈនេះ
ក្នុងនោះលោកនាយករដ្ឋមន្ត្រីបានមានប្រសាសន៍ថាមិនគួរឲ្យមានការបាត់បង់នោះទេដូចនេះគួរតែនាំគ្នាថែរក្សាឲ្យបានល្អព្រោះវាជាចំណុចពិសេសមួយសម្រាប់ប្រទេសរបស់យើងរីឯអ្នកដែលផលិតសាស្ត្រាស្លឹករឹតគួរតែត្រូវបានការបណ្ដុះបណ្ដាលហើយយើងចាសចំពោះនឹងស្លឹករឹតនេះជាចំណុចពិសេសរបស់យើងមួយដែរប្រទេសមួយសត្វមានចំណុចពិសេសរបស់ខ្លួនយើងមិនគួរធ្វើឲ្យបាត់បង់នៅចំណុចនេះទេ គ្រប់ទីអារាមគ្រប់កន្លែងដែលមានសាស្ត្រាស្លឹករឹតគឺធ្វើអំពីស្លឹកត្រាំងដែលចាស់ចំនួនដើមយកមកសម្រាប់កត់ត្រាគម្ពីរទំនៀមទម្លាប់ប្រពៃណីរបស់ខ្មែរជាពិសេសគេឃើញមាននៅតាមវត្តអារាមជាដើមសពថ្ងៃនេះមានតែអ្នកស្រីភឿនភាវីនៅខេត្តសៀមរាបតែប៉ុណ្ណោះដែលចេះចាសាស្ត្រាស្លឹករឹតនេះយ៉ាងណាក៏ដោយប្រមុខដឹកនាំរដ្ឋាភិបាលបញ្ជាក់ថា នឹងឲ្យអ្នកស្រីភឿនភាវីរៀបចំផលិតសាស្ត្រាស្លឹករឹតឡើងវិញដោយរដ្ឋាភិបាលប្រមូលទិញទុកទាំងអស់ដើម្បីថែទាំទំនៀមទម្លាប់ខ្មែរមួយនេះដែលស្ទើរតែបាត់បង់ហើយនោះដើម្បីបន្សល់ទុកឲ្យក្មេងជំនាន់ក្រោយបានដឹងពីប្រវត្តិសាស្ត្ររបស់ខ្មែរ ដែលស្លាក្រុងទុកពេលមួយខែឯពលរដ្ឋតំបន់ជ្រោយចង្វាមកយកដីគុណយោបាយបាទទោះបីជាមានការមិនពេញចិត្តពីសំណាក់ប្រជាពលរដ្ឋមួយចំនួនដែលជាម្ចាស់ដីក្នុងគម្រោងអភិវឌ្ឍទីក្រុងរណបនៅក្នុងខណ្ឌជ្រោយចង្វាក្តីក៏ប៉ុន្តែស្លាក្រុងបានសម្រេចប្រកាសដីដែលជាគុណយោបាយចំនួន10%ជូនពលរដ្ឋព្រមទាំងទូនយ៉ាពេលកំណត់មួយខែបានមិនមានការមកទទួលឯកសារប្រកាសដីទេស្លាក្រុងនឹងចាត់ចូលជាសមត្ថរដ្ឋាភិបាលព័ត៌មានន
ការប្របោះពលរដ្ឋដែលជាម្ចាស់ដីលើគម្រោងអភិវឌ្ឍទីក្រុងរណបដំបន់ជ្រោយចង្វានៅថ្ងៃទី 28 ខែកុម្ភៈនេះលោកប៉ាសុជិតវងអភិបាលរាជធានីភ្នំពេញបានប្រកាសឲ្យពលរដ្ឋដែលមានក្បាលដីពាក់ព័ន្ធនឹងគម្រោងអភិវឌ្ឍទីក្រុងរណបដំបន់ជ្រោយចង្វាត្រូវមកទទួលយកដីពីគណៈកម្មការដោះស្រាយផលប៉ះពាល់នៅសាលាខណ្ឌជ្រោយចង្វាឲ្យរៀងរាល់ម៉ោង រយៈពេល1ខែប៉ុណ្ណោះរយៈពេល1ខែនេះសាលាក្រុងបញ្ជាក់ថាជួបទទួលពិនិត្យនិងដោះស្រាយរាល់បណ្ដឹងតវ៉ាទាមទារនានានិងមិនទទួលខុសត្រូវចំពោះការខាត់បងប្រយោជន៍ពាក់ព័ន្ធក្បាលដីរបស់ពលរដ្ឋទៀតឡើយបន្ថែមពីនោះរដ្ឋបាលរាជធានីភ្នំពេញនឹងដកហូតដីនោះទុកជាសម្បត្តិសាធារណៈរបស់រដ្ឋពាក់ព័ន្ធនឹងបញ្ហាដីធ្លីនៅទីក្រុងរណបដំបន់ជ្រោយចង្វានេះកើតមានវិវាទជាយូរមកហើយរវាងភាគីពលរដ្ឋដែលជាម្ចាស់
ដែលរងផលប៉ះពាល់បានលើកគ្នាមកតវ៉ាឲ្យសាលាខណ្ឌជ្រោយចង្វាជួយជំរុញឲ្យសាលាក្រុងផ្ដល់យុត្តិធម៌សមស្របសម្រាប់ពលរដ្ឋយោងតាមសារព័ត៌មានអាស៊ីសេរីដែលបានចុះផ្សាយកាលពីថ្ងៃទី14ខែកុម្ភៈឆ្នាំ2017បានស្រង់សម្ដីពលរដ្ឋម្នាក់ក្នុងចំណោមពលរដ្ឋមានបញ្ហាដីធ្លីថាសាលាក្រុងភ្នំពេញបានសម្រេចបែងចែកដីរបស់ពួកគាត់ជា3ផ្នែកដោយភាគីពលរដ្ឋម្ចាស់ដីទទួលបានដី ហើយក្រុមហ៊ុន OCIC ទទួលបានដី50%និងសាលាក្រុងភ្នំពេញទទួលបានដី50%សារព័ត៌មានខាងលើបានឲ្យដឹងទៀតថាអ្វីដែលពលរដ្ឋរងផលប៉ះពាល់ចង់បានគឺអំពាវនាវឲ្យសាលារាជធានីភ្នំពេញដោះស្រាយមានបីចំណុចគឺទី1ពលរដ្ឋជាម្ចាស់ដីចង់បានចំនួនដី63%មកវិញហើយពួកគាត់សុកចិត្តចូលរួមបរិច្ចាគដីចំនួន33%ឲ្យទៅសាលាក្រុងដើម្បីយកទៅអភិវឌ្ឍជាទីក្រុងរណបទី2សាលាក្រុងត្រូវតែជ្រៀល ដីទុកឲ្យប្រជាពលរដ្ឋប្រសិនបើការអភិវឌ្ឍធ្វើឲ្យប៉ះពាល់លំនៅឋានរីឯទី3ពលរដ្ឋសុខចិត្តលះបង់ដីទាំងស្រុងសម្រាប់អភិវឌ្ឍតែត្រូវគិតគូរតាមទីផ្សារនៃតម្លៃដីជាក់ស្ដែងឲ្យពួកគាត់មន្ត្រីសាលាក្រុងភ្នំពេញបានបដិសេធថាពុំមានការបែងចែកដីដោយការលើកឡើងរបស់ពលរដ្ឋទេផ្ទុយទៅវិញដីដែលសម្រេចកាត់ចេញឲ្យពលរដ្ឋ10%ដោយសារដីនោះមានហេដ្ឋារចនាសម្ព័ន្ធរួចហើយដូចជាផ្លូវនិងប្រព័ន្ធទឹក
ដែលក្រុងចំណាយទឹកប្រាក់ប្រមាណជា 1,600 លានដុល្លារសហរដ្ឋអាមេរិក
គណៈបកប្រជាជនក្រុងផ្ដឹងដំណើររាជគណៈបកសង្គ្រោះជាតិពីបតប្រមាណបាទទោះបីជាគណៈបកសង្គ្រោះជាតិចេញសេចក្តីថ្លែងការណ៍បដិសេធមិនទទួលខុសត្រូវនៅស្កម្មភាពឬទង្វើរបស់បកគោណាដែលបានប្រព្រឹត្តផ្ទុយពីច្បាប់និងគោលការណ៍ឬសេចក្តីណែនាំរបស់គណៈបកសង្គ្រោះជាតិក៏ដោយក៏គណៈបកប្រជាជនកម្ពុជាមិនទាន់សុខចិត្តហើយបញ្ជាក់ថាមេធាវីកំពុងតែពិនិត្យផ្លូវច្បាប់ប្តឹងលោកទូតឃឿនដំណើររាជមិនដូរប្រិយវ័យរបស់គ
លើករណីតំណាងរាស្ត្រគណៈបកសង្គ្រោះជាតិមណ្ឌលព្រៃវែងលោកទួតខឿតនិងប្រធានសាខាគណៈបកសង្គ្រោះជាតិប្រចាំទីក្រុងលីយ៉ុងប្រទេសបារាំងគឺលោកលីពឿងប្រតិកម្មនេះធ្វើឡើងបន្ទាប់ពីតំណាងរាស្ត្រនិងសកម្មជនគណៈបកប្រឆាំងខាងលើបានជេរប្រមាថរដ្ឋាភិបាលដែលដឹកនាំដោយគណៈបកប្រជាជនកម្ពុជាដោយប្រើពាក្យថារបបដេរិឆានជនពាលល្ងង់ខ្លៅអាយ៉ងយួន បំផ្លិចបំផ្លាញជាតិនិងសម្លាប់ពលរដ្ឋខ្មែរយ៉ាងសាហាវជាងរបបខ្មែរក្រហមលួចសម្លាប់ឆ្នោតប្លន់ប្រជាជនសម្លុតបាញ់ប្រហានិងភ្នែកខ្វាក់មួយចំហៀងជាដើមក្រោយពីប្រតិកម្មមួយថ្ងៃនៅរសៀលថ្ងៃទី20ប្រាំបីកុម្ភៈនេះគណៈបកសង្គ្រោះជាតិបានចេញសេចក្តីថ្លែងការណ៍បដិសេធមិនទទួលខុសត្រូវនៅសកម្មភាពឬទង្វើរបស់បុគ្គលណាដែលបានប្រព្រឹត្តទុយពីច្បាប់និងគោលការណ៍ឬសេចក្តីថ្លែងការណ៍របស់គណៈបកសង្គ្រោ
លោកសុកអ៊ីសានអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាបានបញ្ជាក់បន្ថែមប្រាប់ដល់វិទ្យុ VAYO នៅរសៀលថ្ងៃទី 23កុម្ភៈនេះថាការចេញសេចក្តីថ្លែងការណ៍នេះគឺជាការទទួលកំហុសរបស់គណៈបកសង្គ្រោះជាតិប៉ុន្តែគណៈបកនេះនៅតែគេចវេះពីការទទួលខុសត្រូវព្រោះមិនបានដាក់បញ្ចូលឈ្មោះលោកទួចខឿតតំណាងរាស្ត្រក្នុងតំណែងដែលជាប្រធានគណៈអធិបតីក្នុងពិធីនោះ ដែលអត់មានដាក់ឈ្មោះតំណាងរាស្ត្រក្នុងតំណែងទៅក្នុងពិធីនោះខ្ញុំយល់ថានឹងជាការពិតវិស្បានហើយដាក់បន្ទុកទៅលើលោកលីពឿននោះអានឹងវាគ្រាន់តែជាការយល់ឃើញថាជននោះជាជនរស់នៅក្រៅប្រទេសវាក្រៅពីអនុភាពនៃច្បាប់របស់កម្ពុជាតែប៉ុណ្ណោះទេបាទមេធាវីកំពុងតែសិក្សាអំពីផ្លូវច្បាប់នេះហើយបាទគណៈបកប្រជាជនកម្ពុជាចាត់ទុកការជេរប្រមាថបែបអសុរសនេះគឺជាភស្តុតាងយ៉ាងពិតប្រាកដថាតំណាងរាស្ត្រទូចខឿតកំពុងធ្វើសកម្
ពិនិត្យលទ្ធភាពផ្លូវច្បាប់ដើម្បីចាប់បង្ខំអ្នកដែលប្រព្រឹត្តល្មើសឲ្យទទួលខុសត្រូវចំពោះមុខច្បាប់និងស្នើបញ្ឈប់ធ្វើសកម្មភាពបង្ករឿងហើយដល់មានរឿងកុំបន្ទោសដល់អ្នកដទៃឲ្យសោះ លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានឆ្លៀតយកវេទិកាសម្ពោធអគារសិក្សាវិទ្យាល័យហ៊ុនសែនបង្កកស្ថិតនៅក្នុងសង្កាត់បង្កករងកំពង់ចាមខេត្តកំពង់ចាមលើកឡើងនៅចំណុចមួយចំនួនដែលហាក់បង្ហាញសញ្ញាឲ្យដឹងមុនថាប្រទេសកម្ពុជានឹងមានបញ្ហាផ្នែកសន្តិសុខប្រសិនបើរបបដឹកនាំរបស់លោកត្រូវបានគេពន្ធពងផ្ដួលរំលំលោកបានលើកឧទាហរណ៍ជាក់ស្ដែងប្រទេសលើពិភពលោកមួយចំនួនដែលធ្លាក់ក្នុងភ្នក់ភ្លើងសង្គ្រ
ចាំប្រិយមិត្តអ្នកស្ដាប់ជាទីគោរពយើងនឹងធ្វើមកលំអិតព័ត៌មាននេះនៅក្នុងនាទីហេតុការណ៍សំខាន់ដែលរៀបចំជូនដោយអ៊ុនសុកឡានាពេលបន្តិចទៀតនេះចង់ដឹងពីព្រឹត្តិការណ៍ពិតនិងលំអិតគ្រប់រឿងរ៉ាវតាមវិទ្យុ VAYO FM
ព័ត៌មានជាទីបន្តនេះគឺរបាយការណ៍បញ្ជាក់ថាពលរដ្ឋកម្ពុជាចាត់ទុកថាមន្ត្រីតុលាការប៉ូលីសនិងរដ្ឋាភិបាលពុករលួយខ្លាំងជាងគេរបាយការណ៍ស្ដីពីការវាស់វែងអំពើពុករលួយជាសកលឆ្នាំ2016របស់អង្គការតម្លាភាពអន្តរជាតិបង្ហាញថាប្រជាពលរដ្ឋខ្មែរចាត់ទុកមន្ត្រីតុលាការប៉ូលីសនិងមន្ត្រីរដ្ឋាភិបាលមានកម្រិតពុករលួយខ្លាំងជាងគេទោះជាយ៉ាងណាកម្រិតអំពើពុករលួយនៅក្នុងស្ថាប័នទាំងបីនេះមានការថយចុះគួរឲ្
ជាលទ្ធផលប្រចាំឆ្នាំ2006ពលរដ្ឋកម្ពុជាចាត់ទុកមន្ត្រីតុលាការប៉ូលីសនិងមន្ត្រីរដ្ឋាភិបាលមានកម្រិតអំពើពុករលួយខ្លាំងកម្រិតមែនប៉ុន្តែរបាយការណ៍នេះបង្ហាញឲ្យឃើញថាអំពើសោកប៉ាន់បានធ្លាក់ចុះគួរឲ្យកត់សម្គាល់ទាក់ទងទៅនឹងការប្រើប្រាស់សេវាសាធារណៈ ជាក់ស្ដែងនៅឆ្នាំ2013មានពលរដ្ឋរហូតដល់62%បានឆ្លើយថាខ្លួនបានសោកប៉ាន់ដើម្បីធ្វើអត្តសញ្ញាណប័ណ្ណនិងបញ្ជីអត្រានៅកលដ្ឋានខណៈដែលចំនួននេះបានធ្លាក់មកត្រឹម30%ប៉ុណ្ណោះនៅឆ្នាំ2016រីឯការបងប្រាក់សំណូកទៅកាន់មន្ទីរពេទ្យការសោកប៉ាន់ប៉ូលីសក៏បានធ្លាក់ចុះជាបន្តបន្ទាប់ផងដែរនៅក្នុងឆ្នាំ2016លោកប្រៀបកលនាយកប្រតិបត្តិអង្គការដំណាភិបកម្ពុជាលើកឡើងថា របាយការណ៍នេះគ្រាន់តែបានសិក្សាអំពីអំពើពុករលួយនៅក្នុងរូបភាពតូចៗមួយជ្រុងប៉ុន្តែបើតាមរបាយការណ៍សន្ទុះនៃការវាស់វែងអំពើពុករលួយឆ្នាំ2006បញ្ហាអំពើពុករលួយនៅក្នុងវិស័យធំៗដូចជាវិស័យយុតិធធម៌នយោបាយការវិនិយោគការគ្រប់គ្រងធនធានធម្មជាតិថវិកាជាតិការដេញថ្លៃលទ្ធកម្មសាធារណៈនិងការប្រមូលផលនៅមិនទាន់មានភាពល្អប្រសើរឡើងទេលោកគូបញ្ជាក់ថាអ្វីត្បិតកម្ពុជាបានកើនឡើងនៅចំនួនពន្ធដែលជាចំណុចវិជ្ជមានប៉ុន្ត
ន់តុលាការនៅកម្ពុជានិងការបែងចែកអំណាចតាមស្ថាប័នកំពូលកំពូលមិនទាន់ដាច់ដោយឡែកពីរដ្ឋាភិបាលនៅឡើយទេដូច្នេះវានៅមានភាពលំបាកក្នុងការធានាបាននៅឯករាជ្យភាពពិតប្រាកដយ៉ាងណាលោកព្រៀបកលអះអាងថាប្រសិនបើជាអ្នកដឹកនាំមានឆន្ទៈពិតប្រាកដយន្តការក្នុងការដោះស្រាយបញ្ហាទាំងនេះអាចធ្វើទៅរួចចឹងដំណោះស្រាយដែលយើងត្រូវធ្វើគឺយើងត្រូវធានាការបែងចែកអំណាចពីស្ថាប័នកំពូលកំពូលនឹងឲ្យគាត់ដាច់ដោយឡែកហើយឲ្យតុលាការមានឯករាជ្យភាពពិតប្រាកដគឺចៅក្រមព្រះរាជអាណាមេធាវីមន្ត្រីសំខាន់សំខាន់នៅក្នុងរដ្ឋាភិបាលហ្នឹងគឺត្រូវតែជាបុគ្គលដែលឯករាជ្យមិនជាប់ពាក់ព័ន្ធជាមួយគណៈបកនយោបាយហើយគាត់ទទួលបាននៅការធានាដោយរដ្ឋធម្មនុញ្ញឲ្យអនុវត្តសិទ្ធិរបស់គាត់ដោយមិនខ្លាចដោយមិនរាប់អធិបុលនយោបាយគូបញ្ជាក់ថារបាយការណ៍ស្ដីពីការវោហវែងអំពីអំពើពុករលួយជាសកលឆ្នាំ2016របស់អង្គការដំឡាភាពអន្តរជាតិដែលធ្វើឡើងនៅកម្ពុជានេះមានអ្នកចូលរួមផ្ដល់បទសម្ភាសន៍ចំនួន 1,300 នាក់ដែលបានបង្ហាញទស្សនៈនិងបទពិសោធន៍របស់ពួកគេទាក់ទងនឹងអំពើពុករលួយប្រជាពលរដ្ឋបន្តមើលឃើញថាស្ថាប័នសាធារណៈដែលបង្កើតឡើងដើម្បីការពារប្រជាពលរដ្ឋផ្ដល់យុត្តិធម៌និងដើម្បីលើកកម្ពស់សិទ្ធិមនុស្សនៅតែជាស្ថាប័នដែលបានរំលោភអំណាចនិងមុខងារទៅវិញវិទ្យុវិយោមកដល់ល្ងាចថ្ងៃអង្គារនេះមិនអាចតតងលោកអោមយុនទៀងប្រធានអង្គភាពប្រឆាំងអំពើពុករលួយដើម្បីសុំការអត្ថាធិប្បាយជុំវិញរបាយការណ៍នេះបានទេអញ្ញាថ្លែងប្រាប់ទូរទស្សន៍ក្នុងស្រុកមួយនៅថ្ងៃនេះលោកអោមយុនទៀងបានហៅការចេញរបាយការណ៍របស់អង្គការដំឡាភិបអន្តរជាតិស្ដីពីអំពើពុករលួយនៅកម្ពុជាថាធ្វើឡើងដោយគ្មានអព្យាក្រឹតគ្មានមូលដ្ឋានច្បាស់លាស់ដោយដើរសួរតែមនុស្សដែលគ្មានមូលដ្ឋានច្បាស់លាស់និងមានទំនោរទៅកាន់និន្នាការនយោបាយព័ត៌មានជាតិចុងក្រោយនេះគឺសោកនាដកម្មដ៏រន្ធត់ក្មេងស្រី7នាក់លង់ទឹកស្លាប់នៅបឹងព្រែកទប់ខេត្តព្រះសីហនុជាតំណាងដ៏គួរឲ្យរន្ធត់បំផុតដែលក្មេងស្រី7នាក់បានលង់ទឹកស្លាប់និង2នាក់ទៀតត្រូវបានជួយសង្គ្រោះរួចផុតពីសេចក្តីស្លាប់បន្ទាប់ពីពួកគេបាននាំគ្នាជិះទូកលេងហើយត្រូវលិចក្នុងបឹងព្រែកទប់ជិតសណ្ឋាគារ7ជាន់ស្ថិតនៅក្រុងព្រះសីហនុខេត្តព្រះសីហនុនាព្រឹកថ្ងៃទី28ខែកុម្ភៈនេះបើតាមការបញ្ជាក់ពីមន្ត្រីអាជ្ញាធរបានដឹងថាសោកនាដកម្មដ៏រន្ធត់នេះបានកើតឡើងកាលពីវេលាម៉ោងជាង9ព្រឹកខណៈដែលក្មេងស្រីរងគ្រោះចំនួន9នាក់បាននាំគ្នាជិះទូកលេងក្នុងបឹងព្រែកទប់ហើយក៏កើតឧបទ្ទវហេតុនេះតែម្ដងក្នុងចំណោមក្មេងស្រីរងគ្រោះទាំងអស់គឺមានអាយុចាប់ពី7ឆ្នាំដល់13ឆ្នាំព័ត៌មានក្នុងប្រទេសព្រឹត្តិការណ៍ជុំវិញពិភពលោកសូមស្ដាប់វិទ្យុ VAYO FM ព័ត៌មានអន្តរជាតិជា
ប្រធានាធិបតីសហរដ្ឋអាមេរិកលោកដូណាល់ត្រាំ ប្រធានាធិបតីសហរដ្ឋអាមេរិកលោកដូណាល់ត្រាំដែលបានរិះគន់ចិនលើការធ្វើពាណិជ្ជកម្មនៅសមុទ្រចិនខាងត្បូងនៅពេលនេះបានចាប់ផ្ដើមចរចាទល់មុខគ្នាជាលើកដំបូងជាមួយសមាជិកនៃថ្នាក់ដឹកនាំចិនលោកយ៉ាងជាឈីនៅក្នុងកិច្ចជំនួបការពីថ្ងៃទី 23 ខែកុម្ភៈសេតាវិមានបាននិយាយថាវាជាឱកាសមួយដើម្បីអាចជួបប្រជុំជាមួយលោកស៊ីជីនពីងប្រធានាធិបតីសាធារណរដ្ឋប្រជាមានិតចិនពិភាក្សាពីបញ្ហាសន្តិសុខផងដែរ លោកយ៉ាងជាឈីក៏បានប្រាប់ទៅលោកដូណាល់ត្រាំថាប្រទេសចិននឹងធ្វើឲ្យកាន់តែប្រសើរឡើងចំពោះការផ្លាស់ប្តូរគោលបំណងជាមួយសហរដ្ឋអាមេរិកនៅគ្រប់កម្រិតពង្រីកកិច្ចសហប្រតិបត្តិការនិងគោរពនៅផលប្រយោជន៍ស្នូលទៅវិញទៅមកលោកបន្តថាការធានាសុវត្ថិភាពនិងការអភិវឌ្ឍរវាងចិននិងអាមេរិកពិតជាមានសារៈសំខាន់ណាស់ចំពោះប្រជាជនប្រទេសទាំងពីរនិងពិភពលោកបន្ទាប់ពីជួបប្រជុំជាមួយលោកដូណាល់ត្រាំ លោកយ៉ាងជាឈីសមាជិកក្រុមប្រឹក្សារដ្ឋនិងជាអ្នកការទូតកម្ពុជារបស់ប្រទេសចិនក៏បានជួបជាមួយទីប្រឹក្សាសន្តិសុខជាតិអាមេរិកថ្មីលោកម៉ាកម៉ាស្ទ័រទីប្រឹក្សាជាន់ខ្ពស់អាមេរិកលោកចារិតគូស្នើនិងជួបជាមួយលោកស្តេវបានិនប្រធានរៀបចំយុទ្ធសាស្ត្ររបស់សេតាវីមានបើតាមមន្ត្រីជាន់ខ្ពស់អាមេរិកម្នាក់បាននិយាយថាកិច្ចជំនួបនេះនឹងរួមបញ្ចូលទាំងកិច្ចសហប្រតិបត្តិការទ្វេភាគីនិងពិភាក្សាលទ្ធភាពរៀបចំក
ពីបញ្ហាសន្តិសុខគួរបញ្ជាក់ថាដំណើរទស្សនកិច្ចរបស់លោកយ៉ាងជាឈីធ្វើឡើងទៅតាមការអញ្ជើញពីរដ្ឋបាលអាមេរិកហើយលោកគឺជាមន្ត្រីជាន់ខ្ពស់ចិនដំបូងគេបំផុតដែលបានបំពេញទស្សនកិច្ចទៅកាន់សហរដ្ឋអាមេរិកក្រោមការដឹកនាំរបស់លោកដូណាល់ត្រាំ ព័ត៌មានអន្តរជាតិជាបន្តនេះគឺលោកដូណាល់ត្រាំស្នើឲ្យបង្កើនប្រាក់ក្នុងវិស័យយោធាតាមគម្រោងដែលលោកដូណាល់ត្រាំចង់បានលោកចង់ពង្រឹងវិស័យយោធាអាមេរិកឲ្យខ្លាំងបំផុតមិនធ្លាប់មាននៅក្នុងប្រវត្តិសាស្ត្រអាមេរិកទន្ទឹមគ្នានេះលោកក៏បានស្នើបង្កើនប្រាក់ប្រមូលភាគរយបន្ថែមនៅកញ្ចប់ថវិកាប្រាក់ក្នុងវិស័យយោធារីកាព័ត៌មាននេះជូនដោយពេញភ្នែកលោកប្រធានាធិបតីដូណាល់ត្រាំកំពុងព្យាយាមចង់បង្កើនសមត
ដែលបានបង្ហាញឲ្យឃើញថាលោកពិតជាចង់ឲ្យវិស័យយុធាអាមេរិកស្ថិតក្នុងលំដាប់កំពូលលើលោកបើទោះបីបច្ចុប្បន្នអាមេរិកជាប្រទេសមហាអំណាចយុធាហើយក៏ដោយលោកត្រាំនឹងស្នើសុំទៅសភាអាមេរិកឲ្យបង្កើនថវិកាសម្រាប់ការចំណាយរបស់មន្ត្រីបញ្ជាការកើនចំនួន 54,000,000 ដុល្លារអាមេរិកបន្ថែមនៅក្នុងគម្រោងកញ្ចប់ថវិកាលើកដំបូងរបស់លោក ក្រៅពីនេះការចំណាយដែលមិនចាំបាច់នឹងការចំណាយដែលមិនពាក់ព័ន្ធវិស័យកាលពីជាតិនៅក្នុងនោះមានចំនួននៅបរទេសជាដើមនិងត្រូវកាត់ផ្តាច់ 1,000,000,000 ដុល្លារនៅក្នុងសន្និសីទស្តីពីសកម្មភាពអភិរក្សនយោបាយប្រពៃធ្វើការពីថ្ងៃ24កុម្ភៈលោកដូណាល់ត្រាំក៏បង្ហាញចំហចង់ឲ្យអាវុធនុយក្លេអ៊ែររបស់អាមេរិកស្ថិតក្នុងលំដាប់កំពូលនៅក្នុងលោកមហិច្ឆតារបស់លោកត្រាំតេតតងទៅនឹងអាវុធនុយក្លេអ៊ែរដោយសារតែបារម្ភពីការធ្លាក់ចុះសមត្ថភាពផ្នែកនេះខ្លាចចាញ់ដៃគូប្រកួតប្រជែងពិសេសគឺមានរុស្ស៊ី ព័ត៌មានអន្តរជាតិជាចុងក្រោយនេះគឺចិនប្រតិកម្មជាថ្មីក្រោយករេខាងត្បូងរកបានទីតាំងដំឡើងប្រព័ន្ធការពារមីស៊ីលប្រព័ន្ធផ្សព្វផ្សាយរដ្ឋចិនបានប្រតិកម្មជាមួយនឹងកំហឹងនឹងការគម្រាមបន្ទាប់ពីសម្ព័ន្ធក្រុមហ៊ុនប្រតិកម្មLord's Group ករេខាងត្បូងសម្រេចដោះដូរដីជាមួយរដ្ឋាភិបាលសម្រាប់ដាក់ពង្រាយប្រព័ន្ធការពារមីស៊ីលអាមេរិកនៅករេខាងត្បូងរដ្ឋាភិបាលករេខាងត្បូងបានសម្រេចការពីឆ្នាំមុនថានឹងដាក់ពង្រាយប្រព័ន្ធការពារមីស៊ីលឆ្លើយតបនឹងការគម្រាមកំហែងដោយមីស៊ីលរបស់ករេខាងជើងនៅក្នុងតំបន់សុងជូភាគអាគ្នេយ៍ទីក្រុងសេអ៊ូល
ำเห็นการตัดฉบับท่ากระไรการตะโบนนั่งดมลางประปวนกาเปียมิเซียสอัมริกเลยตัดใดเกตโดยการกรงตบตบทัวเอาจนประตกรรมตะเวนเพลียมเพลียบรรทออปิกาประกาศประดอตีตังลูกในยุโรปมันเตรฮอนแซนบางเชียร์ยอปิตกาสัมโพธอาเกียสักซาวิจิไลฮอนแซนบังกอกสันนครสังกัดบังกอกกรงกบปงจามแขกกบปงจามเลือกล้างในจำนวนมวยจำนวนได้หาบังไฮสัญญาดังมณฑาประเทศกัมพูชีดังมีปัญหาภายในสระศประสันบาระบบดังนอระบบลูกตะเกียปนปองดูรุมลมลูกบานเหลือตีฮอจัสแดนประเทศเลือกไปพบลูกมวยจำนวนได้แถกขนมพนุเพลิงสังเกตดัชนีแต่การประดูรุมลมจองพลัดประดูระบบดังนอมผ่องแดงปัจจัยในตามดังสถานการณ์สังคมยุทธาบากาบอชนาในกัมพูชีประเทศตะดอยสไลยุติธรรมหากขณะปัจจุบันได้ตัวเจจำเนียมียุติศาสตร์ตรมเตอร์ของการติดจอมประเทศนุ่งนองมันอายมีสังเครื่องการล้างบันตีจานอเปนิสสำหรับในตีเหตุการณ์สำคัญได้ติดจอมจุนเดออนสกลาดุจต่อตึงโลกคนซ้ายในยุโรปมันไรในประเทศกัมพูชีบานรุมลักปีบัตพิศาระบอบประเทศมูจำนวนนั่นเลยปีพบโลกได้ทะเลขนงพนุเพลิงสังเครื่องได้ซาแต่การจ้องพลัดโดระบอบดักน้อมหนึ่งการสำลับไม่ดักน้อมไม่ดักน้อมประเทศได้โลกคนซ้ายเลือกแรงจีอติฮอจะได้นุ่มเมียนโดยจีลูกาดาฟีอติตะประเทศเนียทับไรประเทศลิบีได้ประชิดรถเฟือปะในวัดตุ่มเละปีอมนัดหายเชื่อนดอลกาสำลับหนึ่งลูกซาดามฮุเซนอติตะประเทศเนียทับไรประเทศอิรักได้ทะเลปีดำไนหนึ่งตรกับตุ๊ดได้ผิวกอโลกคนสั้นมันไทม์ทาไม่ดึกนอนแต่งนุกบันสลับปัดเม้นปนตายสลับสดามฮุเซนหนึ่งกาดาฟีตายมันเนี่ยเดือมิ้นสดามฮุเซนหนึ่งกาดาฟีชราเนตีบได้ตุ่มน้องจองสำได้แต่เลือเนี่ยกรมโตรไม่ดึกนอนแต่งนุกได้ปัจจบันเนื้อบรรทออกล็อกขนงประตีโลกคนสั้นบรรทออรุ่มหลักติดทางในขนงประตีซีรีได้เละขนงสังเครียมซีเวลประมาณเจ็ดพรำชั่นนำหมกหายบรรทออรุ่มหลุดนุกก็ได้ซาแต่กาจ้องดูรุ่มล้มระบบดึกนอนระบบลูกบาซาอัลอาซาดสอบทั้งไงนี่ได้หายหลับตาพอลดอกระในสังเครียมบรรทออ้อยมนุษย์สลับเรียงรอทั้งไงลูกคนสั้นบรรทลายดาวสำเด็จดาวอย่างดุจเนธาไอ้เล้ยจ้องสำหรับคนสั้นมุ้ยจ้องดูคนสั้นมุ้ยตาดึงมีนเอาไว้กัดล้างเนื้อเปลือกหางมุกนี่จะจำนวนได้จีสมนูมุ้ยอ่อยเคยถ่าตาคลุ้นนมิสเทอร์เพียบองกุยระเบียบนั่งติดเตะสำรำเมียนซันเพียบปนแน่เหมือนแม่อ้อยในหายหมอบลายเล่ยๆมือดึกมือในประเทศลิบีซีรีอิรักนั่งรัฐบาลมาใส่คือกาสลับรอดไงกาสลับรอดไงนั่งให้กาซานิยาจ้องสำรับสดามฮุเซนมุ้ยตาบานกาสดามฮุเซนประมาณในตูเตียงตูเตียงประเทศละจ้องสำรับกาดาฟีมุ้ยตาการกาดาฟีประมาณไอ้สลับมาดูอ้อประมาณจ้องดูระบอบอาซาดมุ้ยตาเลยไปจีจวนซีรีสลับประมาณไอ้เลยจ้องสำรับฮุนเซนมุ้ยจ้องดูฮุนเซนมุ้ยตาหนังเวียนใจในเปลือกหมกนี่ชี้จมน้อยดักเชี่ยสัญญาสู้มุ้ยไอ้คือถ้าตาคลุ้นในเมียนสเตอร์เบียบกุยเบียบนั่งกุยเบียบนั่งบ้ามาไงมาไงยิงมันจำตาทาอันเอาแต่ปุ๊บอันรับเปียเนี่ยเบียนโยอาเนี่ยคอนายประตูใจอันนั้นอ่ะปอดก็ได้เมียใจเดียดลูกเมียนี้เนี่ยตามดังสถานการณ์สังคมกัมพูชีบันลึกหลังทาประเทศได้ลูกคนแฟนบันลึกหลังจีประเทศได้บันทะเลขนงสังเกตสีวลได้ซาแต่การประชมมุกดักนี่ระเวียงกองกำลังประดับอาวุธตามระยะการทั่วปะเดวอตปอได้ไล่ในขนงประเทศกัมพูชีวิ่งคือปุ่มมิ้นสัญญาในการทั่วปะเดวอตปอการล้างนุเตในขนงอมลองเป็นนี่ให้มาย่างประสันบากาบอชลับในกัมพูชีประพฤติได้เสรีหนึ่งยุติท้อให้คณะปัญญุบายได้ตัวเจ้าจุ่มเนื้อกันกับรถทับผิบาลมีนจิตศาสตร์ตรมเตยขนงการเรียบจอมประเทศขนงอันตรการนุกนุ่มมันอายหนึ่งมีนสังเครียมการลังบันเตเออไปในขนงประเทศต่างๆนั่งเป็นมีนเดอร์สังเครียมที่บริษัทการแบงก์ที่การติดต่อขึ้นยิงกองกำลังกระดาบบอลต้องใช้ตาหรือยาตาหรือบอลต้อนแต่ตอนนั้นผมยังไม่มีมือต้องไปจุ่มในสิ่งแรกอีกแต่ทำมันมีการหัดปอตาทางที่ดีมีราคาตายขึ้นราคาบอกนอนตายจะได้ยินที่ท้องแต่เช่นบทเป็นจริงเนี่ยบอกนอนตายจะได้ยินที่ท้องเอาชนะปัญหาในช่วงแต่การกับรถทับอีกว่าเกี่ยงเลี้ยงยุทธศาสตร์เติมเติมตาเรียนจำประเทศในเครื่องอันตรายการนั่งเครื่องกระทำได้ที่มันอายยังเรียนสังเตรียมไอเตอร์รูจีนักเล็กเลยกันเนี่ยมาโมยแต่มีเจตนาของการโอเรียนจำมันการบ้านนั้นมันยังการได้มาแต่ว่าตามเกียร์เอาไว้ลองเบอร์เกียร์อะไรนี่โดยที่มันเคยเงินรวมนาโมยแต่การหวังเอาตรงลอยเสร็จยังจะพอให้เพียงรอการเรียนชิมคนเล่นนั้นยังเบอร์ด้วยโดยเฉพาะมันมวยช่วงเดียวกันเ
ជ័យនៅក្តីលោកហ៊ុនសែនបានអះអាងការពារប្រទេសនៅចំពោះមុខសាសនុសិស្សលោកគ្រូអ្នកគ្រូជាច្រើនអ្នកដែលចូលរួមក្នុងពិធីសម្ពោធអគារសិក្សានិងទីចាត់ការនៅវិទ្យាល័យហ៊ុនសែនបង្កកស្ថិតក្នុងសង្កាត់បង្កកក្រុងកំពង់ចាមខេត្តកំពង់ចាមនៅថ្ងៃទី 28 ខែកុម្ភៈថាលោកមិនបណ្ដោយឲ្យប្រទេសធ្លាក់ក្នុងសង្គ្រាមទីទេមិនទុកឲ្យប្រទេសធ្លាក់ក្នុងសង្គ្រាមដោយក្រោយការទម្លាក់សម្ដេចព្រះបរមរតនកោដ្ឋព្រះបាទសម្ដេចនរោត្តមសីហនុកាលពីទសវត្សឆ្នាំ 70នោះទេលោកហ៊ុនសែនថាសន្តិភាពពិបាករកណាស់ទម្រាំរកបានត្រូវប្រើប្រាស់មនុស្សរាប់ចំនួនហើយស្លាប់មនុស្សក៏អស់ច្រើនណាស់ដែរដូច្នេះលោកមិនបណ្ដោយឲ្យនរណាម្នាក់មកបំផ្លាញសន្តិភាពដែលមាននាពេលនេះលែងបានទេលោ
បច្ចុប្បន្នអាមេរិកជាប្រទេសមហាអំណាចយោធារួចទៅហើយក្រៅតែពីមហាអំណាចសេដ្ឋកិច្ចលេខ1នៅលើលោកប៉ុន្តែទោះជាយ៉ាងនេះក្តីប្រធានាធិបតីថ្មីអាមេរិកលោកដូណាល់ត្រាំនៅតែមានមហិច្ឆតាចង់ឲ្យវិស័យយោធាអាមេរិកកាន់តែខ្លាំងក្លាជាងមុនហើយបើតាមលោកនិយាយលោកចង់ឲ្យខ្លាំងជាងពេលណាណាទាំងអស់ក្នុងប្រវត្តិសាស្ត្រអាមេរិកលោកក៏បានស្នើទៅសភាបង្កើនប្រាំ 9%នៃកញ្ចប់ថវិកាប្រាក់ក្នុងវិស័យយោធាផងដែរ
ແລະមានសួរបាទសូមបញ្ជាក់ទៅដល់ប្រិយមិត្តអ្នកស្ដាប់ថាលោកអាមន្រាគឺជាសាស្ត្រាចារ្យផ្នែកវិទ្យាសាស្ត្រនយោបាយហើយលោកក៏ជាអ្នកតាមដានស្ថានភាពអន្តរជាតិមួយរូបផងដែរបាទលោកអាមន្រាគឺថាអនុគណនេះកិច្ចពិភាក្សារបស់យើងនៅក្នុងនទីព្រឹត្តិការណ៍អន្តរជាតិចង់ជជែកពាក់ព័ន្ធទៅនឹងវិស័យយោធានៅសហរដ្ឋអាមេរិកដែលយើងឃើញថាលោកប្រធានាធិបតីដូណាល់ត្រាំបានប្រកាសស្នើសុំឲ្យបង្កើននៅជំនួយកិច្ចការថវិ
ចំណាយអាមេរិកច្រើនជាងចិនបួនដងប្រាំដងនោះបាទអញ្ចឹងពាក់ព័ន្ធទៅនឹងលោកដូណាត្រាំដែលលោកទើបតែប្រកាសថ្មីថ្មីនេះក្នុងការស្នើសុំបង្កើននៅថាវិការដើម្បីប្រើក្នុងវិស័យយោធាបន្ថែមទៀតតើក្នុងគោលបំណងអ្វីទៅដោយសារតែបច្ចុប្បន្នយោធារបស់អាមេរិកក៏ខ្លាំងក្លាហើយដែរនោះបាទគឺពាក់ព័ន្ធមានកត្តានឹងការពង្រីកនៃឥទ្ធិពលនយោបាយកម្ពុជាសហរដ្ឋអាមេរិកនិងឥទ្ធិពលអាមេរិកនៅក្នុងអន្តរជាតិបាទកត្តានេះដោ
ការបង្កើនវិស័យយុទ្ធសាស្ត្រនេះវាធ្វើឲ្យមានការលំបាកនៅក្នុងការឆ្លើយតបនឹងការបង្កើនណាស់ព្រោះប
ហើយបច្ចុប្បន្នបានមានបច្ចុប្បន្នហើយបច្ចុប្បន្ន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 បច្ចុប
องดูนะในสารอนุรักษ์ที่นั่นได้มีสักครั้งในจุดการของการในแต่ประเทศที่ปฏิเสธมันอนุมัติเรื่องต่อไปจะรีบรุ่งถึงนายยิ่งใจเย็นที่ได้ลุกบันทามยินทานการเลือกการนี้ตรงนั้นต้องจัดในคลาสโยกการในการบัญหาหรือโจมบัญหาสำหรับในเรื่องการอันตรายที่ประเทศในประเทศอาจารย์ตัวนี้จะหาได้เส้นบุกรอดหรือเส้นประเทศนี้ได้เยอะมากอันวัดบานยังการในยังคือคือเราว่าโดยที่ประเทศนี้มุ่นมุ่นในยกการต่างที่ริการดิฉันต่างที่ประเทศเมื่อใดเช่นเช่นการนี้คือยกขึ้นเมื่อการอันมัดการบ้านกับการการมุ่งมุ่นในจังหวัดที่ชมมีเตรียมไปงานสำคัญยังการในนึกดิฉันบางกระปั้นตาเทียนร้อนเมียนท่านทัดชันเสียหรือการจังฟื้นคือตัวบ้านในที่ตัวผมเล่นกิจการในช่วงปีนี้นั่นคือตาเทียนร้อนมีสิ่งใดน้อมบกเลยหลบไปโดนทรัมป์กีดแทนการมุ่ยบอทโดนทรัมป์ดักหลังที่ยังอยู่ในกองกะจะมุ่ยว่าแทนการกดงานนั้นยืนยันถึงชมชื่นว่าบ่าจังสัตว์นึกนงปานัดได้ลูกโดนทรัมป์ชีประเทศนี้ทับไปสตาอเมริกนั่นแต่บรรทออบรรจุในกองตัวระบบลุ่นตะการประเทศดัตเตอร์ติดเทปบ่าอเมริกในแต่อันวัดที่มาอเมริกมันอาจจะมองเจ้าดูดูสนับโดนทรัมป์กระทะโดนเต็มทีรบโดยที่ยังไงที่ความเร็วมันอาจโดนคนเจ็บให้เรื่องปัญหาสมบัติการมองไอ้ความเร็วในแต่อันตรายคุ้มตัวนี้เป็นอะไรได้เปรียบคนในฉบับแค่ตาอย่างยิ่งชอบเอาเฉยอันนั้นคืออันเร็วในรายการผู้เรียนจะช่วยอันตรายคุ้มจะเรียนไต้หวันทุกคนดีกว่าที่ดิบในที่ทุกคนแบบน้อยแต่รายการที่มันอาจบอกบางชาวบ้านที่บ้านบ้านเอาคนชราลูกอันตรายบ้านจำนายไปเรียนชุมนุมขนมเนตีประกาศรายชื่อในทั้งนี้เอาคนจำนายไปเรียนអរគុណពេញដែលបានរៀបចំជូននៅនទីវិភាកព្រឹត្តិការណ៍អន្តរជាតិដែលនិយម2បើវិស័យយុធាការតាខ្លាំងតាអាមេរិកនឹងចំណេញអ្វីខ្លះប្រជាពលរដ្ឋរស់នៅស្រុកខ្សែជ្រុំខេត្តស្វាយរៀងជាង366គ្រួសារមានជីវភាពទូទាជាងមុននៅពេលដែលមានវត្តមានសហគមន៍គ្រប់គងកសិផលខេត្តស្វាយរៀងនៅក្នុងភូមិមានជីវភាពទូទាដោយសារតែពួកគាត់បានដាំដំណាំតាមបែបធម្មជាតិរួចយកទៅលក់ឲ្យសហគមន៍សហគមន៍គ្រប់គងកសិផលខេត្តស្វាយរៀងដែលបង្កើតឡើងនៅមានការគាំទ្រពីអង្គការ IVY កម្ពុជានិងមន្ត្រីនិងសំទុះនៅមន្ទីរកសិកម្មខេត្តពោធិ៍គឺបានបង្កើតការងារជូនប្រជាកសិករដែលបង្កើនចំណូលទ្រទ្រង់គ្រួសារក្រោយពេលទំនេរពីការងារស្រែចម្ការចានៅពេលនេះសូមស្ដាប់នាទីបទយកការដែលរៀបចំជូនដោយជាសុជាតាដូចតទៅដោយចេញដំណើរពីភ្នំពេញទៅកាន់ខេត្តស្វាយរៀងតាមផ្លូវជាតិលេខ1រួចបន្តដំណើរតាមផ្លូវលំប្រមាណ1500ម៉ែត្រយើងនឹងឃើញមជ្ឈមណ្ឌលប្រមូលកសិផលខេត្តស្វាយរៀងស្ថិតនៅក្នុងភូមិភ្នៅឃុំតាសួស្រុកស្វាយជ្រុំខេត្តស្វាយរៀងដែលជាឃ្លាំងសម្រាប់ស្តុកនិងវេចខ្ចប់កសិផលផ្សេងៗដែលទទួលទិញពីប្រជាពលរដ្ឋចំនួន366គ្រួសារនៃ17ឃុំទូទាំងខេត្តស្វាយរៀងទាំងមូលកសិកម្មដែលពលរដ្ឋដាំមានដូចជាត្រសក់ផ្ទីស្ពៃត្រកួនសណ្ដែកគួរឆៃថាវនិងការ៉ុតជាដើមនិងមានទាំងមាន់ដែលចិញ្ចឹមតាមបែបធម្មជាតិថ្ងៃនេះខ្ញុំបានមាន់ត្រសក់ខ្ជាយម្ដែងខ្ទឹមស្លឹកស្ត្រីវ័យ52ឆ្នាំខាងលើបានរៀបរាប់ថាមូលហេតុដែលអ្នកស្រីភ្ជាប់ខ្លួនមកសហគមន៍ផ្គត់ផ្គង់កសិផលខេត្តស្វាយរៀងនេះព្រោះទទួលបានផលចំណេញច្រើនដោយជួយបង្កើនប្រាក់ចំណូលកាត់បន្ថយចំណាកស្រុកនិងជួយឲ្យកូនកូនរបស់អ្នកស្រីរៀនបានចប់ចុងចប់ដើមព្រមទាំងមានទីផ្សារគ្រប់គ្រាន់សម្រាប់ទិញកសិផលអ្នកស្រីនងសារិទ្ធបានបន្ថែមទៀតថាក្រៅពីការដឹកកសិផលមកលក់ឲ្យមជ្ឈមណ្ឌលអ្នកស្រីក៏បានយកទៅលក់បន្តនៅឯផ្សារផងដែរដែលអ្វីដែលអ្នកស្រីសង្កេតឃើញថាគឺបន្លែធម្មជាតិដែលចេញពីភូមិគឺលក់ដាច់ជាងបន្លែដទៃទៀតដូចជាបន្លែខ្លះមានការនាំចូលមកពីប្រទេសវៀតណាមខ្ញុំផលចំណងច្រើនមួយទី1គឺបានប្រាក់ចំណូលទី2កាត់បន្ថយចំណាក់ស្រុកទី3គឺកូនខ្ញុំរៀនដល់ដោយថាដល់ក្រោយទី3ហើយមានទីផ្សារគ្រប់គ្រាន់នៅផ្ទះដើម្បីខ្លះដែរនៅផ្ទះខ្ញុំមានចិត្តមានជាអាណាស្ពៃឈូលទសក់ដូចជាសំដែកគូមានមន
มอนจึงโปรโมตตามจอมกรมเกียกรมเย็นที่ทุกทุกทีที่มนโจทย์สามสามคนที่มนโจทย์ก็มึงเขียนว่าสิบุตาเก่าអ្នកភូមិមួយរូបទៀតគឺអ្នកស្រីសនារីបានរៀបរាប់ថាអ្នកស្រីនឹងប្តីបានប្រកបរបរកសិកម្មតាំងពីដើមរៀងមកដែលពីមុនអ្នកស្រីយកកសិផលទាំងនោះទៅលក់នៅទីផ្សារក្នុងស្រុកលុះនៅពេលមានសហគមន៍ផ្គត់ផ្គង់កសិផលខេត្តស្វាយរៀងនេះអ្នកស្រីក៏បានបង្កើនការដាំដុះដើម្បីយកមកលក់ឲ្យមជ្ឈមណ្ឌលព្រោះថាមានតម្លៃខ្ពស់ជាងទីផ្សារស្ត្រីសម្បល់ស្រអែមនិយាយសម្ដីរដឿនតាមបែបអ្នកស្វាយរៀងទូព្រីបានបន្តទៀតថាអីខ្ញុំចេះចំណាយទៅពីអ្នកនិយាយតាអស់ពេលចិត្តអស់ខ្ញុំទិញដាក់ដាំមកទីនេះមកទីនោះខ្ញុំចំណាយអស់100ចាដាក់តាធ្វើដាំចាប់ដាំតាំងពីខែ1ប្រកបតែបើមានដីយើងខ្ពស់ខែភាសាក៏យើងដាំកៅដែរពីក្រកហ្នឹងអាចត្រូវកស៊ូហ្នឹងអត់អីទេចាំទៅពេលដែលខែភាសាមីងធ្វើស្រែផងនេះដាំនេះផងអញ្ចឹងថាមានការខែភាសាខ្ញុំដាំតាខ្ញុំដាំដល់ពេលខែដល់ខែ10វាត្រូវលិចទឹកតាមលែងកៅតំណងចាទឹកវាចំនួនណាដល់ពេលខែ7ខែ8នៅតាមបានបន្លែធម្មជាតិទាំងនោះក្រោយពីប្រមូលទិញពីប្រជាកសិករមជ្ឈមណ្ឌលប្រមូលកសិផលខេត្តស្វាយរៀងបានធ្វើការវេចខ្ចប់យ៉ាងល្អហើយនាំចេញទៅលក់បន្តនៅរាជធានីភ្នំពេញនិងនៅបាវិតដែលជាទីប្រជុំជនដ៏ល្បីនៅក្នុងខេត្តស្វាយរៀងលោកសេកសវណ្ណឧត្តមប្រធានគ្រប់គ្រងសហគមន៍បានប្រាប់ឲ្យដឹងដែរថាក្នុងមួយថ្ងៃកសិផលដែលទទួលទិញពីប្រជាពលរដ្ឋមានប្រមាណពី500ទៅ600គីឡូក្រាមហើយក្រោយពីធ្វើការវេចខ្ចប់រួចរាល់ត្រូវដឹកជញ្ជូនចែកចាយទៅភ្នំពេញដែលមានលក់នៅផ្សារទំនើបអ៊ីអននិងហាងលក់បន្លែធម្មជាតិមួយចំនួនទៀតព្រមទាំងបន្តចែកចាយដល់ក្រុងបាវិតតាមតម្រូវការបញ្ជាទិញរបស់ម៉ួយតាមរយៈការសង្កេតឃើញរបស់លោកគិតត្រឹមឆ្នាំ2017នេះការបញ្ជាទិញគឺមានការកើនឡើងព្រោះប្រជាជនមានការយល់ដឹងពីគុណប្រយោជន៍នៃបន្លែធម្មជាតិទោះជាយ៉ាងណាក្តីសហគមន៍ផ្គត់ផ្គង់កសិផលខេត្តស្វាយរៀងក៏មានជួបនៅបញ្ហាប្រឈមមួយចំនួនដែរដូចជាពេលខ្លះមិនអាចបំពេញតម្រូវការអតិថិជនបានគ្រប់គ្រាន់និងពេលខ្លះទៀតបន្លែអាចស្វិតស្រពោនព្រោះមិនបានប្រើប្រាស់សារធាតុគីមីដើម្បីរក្សាគុណភាពក៏ប៉ុន្តែមជ្ឈមណ្ឌលប្រមូលកសិផលនិងខិតខំធ្វើយ៉ាងណាឲ្យប្រសើរបន្ថែមទៀតនេះគឺជាការបញ្ជាក់បន្ថែមពីប្រធានគ្រប់គ្រងសហគមន៍តើតោងនឹងអុកសាទីមួយគឺតើតោងនឹងការគ្រប់គ្រងពេលខ្លះយើងដូចនឹងជំរាបជូនពីមុនថាពេលខ្លះយើងក៏មិនអាចគ្រប់គ្រងទៅតាមតម្រូវការដែរអតិថិជនឲ្យបាន 100% ពេញលេញនៅដែរបាទតើតោងទៅនឹងការគ្រប់គ្រងទៅក្នុងពេញតើតោងនឹងការវិក្កយបត្រក៏ដូចជាការធ្វើដំណើរអញ្ចឹងគឺយើងមានចម្ងាយឆ្ងាយអញ្ចឹងបលាដូចឧទាហរណ៍បលាស្លឹកមួយចំនួនវាអាចរលួយខ្លះអញ្ចឹងបងបាទគឺអាចស្វត្តអីខ្លះចឹងដែរបាទនឹងតើតោងនឹងគុណភាពប៉ុន្តែយើងនឹងព្យាយាមធ្វើឲ្យបានល្អប្រសើរទៅថ្ងៃអនាគតក្រុមជំនួយរបស់រដ្ឋាភិបាលជប៉ុនតាមរយៈភ្នាក់ងារជប៉ុនចៃការបានបង្កើតគម្រោង JPP ផ្តោតលើការអភិវឌ្ឍប្រព័ន្ធផ្គត់ផ្គង់និងចែកចាយបន្លែធម្មជាតិបានបង្កើតនៅមជ្ឈមណ្ឌលប្រមូលកសិផលខេត្តស្វាយរៀងដែលមានការគាំទ្រពីអង្គការ IVY កម្ពុជានិងមន្ទីរកសិកម្មខេត្តស្វាយរៀងមជ្ឈមណ្ឌលប្រមូលកសិផលខេត្តស្វាយរៀងបានបង្កើតឡើងតាំងពីឆ្នាំ2008ដោយជួយបង្រៀនកសិករឲ្យចេះដាំដំណាំតាមបែបធម្មជាតិនិងបានចងក្រងជាសហគមន៍ឡើងជាមួយគ្នានោះដែរតាមរយៈភ្នាក់ងារជប៉ុនចៃការរដ្ឋាភិបាលជប៉ុនក៏បានផ្ដល់រថយន្តមួយគ្រឿងដែលមានភ្ជាប់នៅទូក្លាសេដើម្បីរក្សាគុណភាពបន្លែឲ្យនៅស្រស់បានយូរនិងជួយកាត់បន្ថយពេលវេលានៅក្នុងការចែកចាយដល់អតិថិជនជារៀងរាល់ថ្ងៃអ្នកទៅផ្សារទិញម្ហូបជាពិសេសស្ត្រីមេផ្ទះច្រើនតែរអ៊ូថាមិនដឹងថាត្រូវទិញម្ហូបអ្វីបន្លែអ្វីព្រោះថាបន្លែសប្តាហ៍ថ្ងៃសុទ្ធតែជាបន្លែប្រើប្រាស់សារធាតុគីមីដែលអាចធ្វើឲ្យប៉ះពាល់ដល់សុខភាពរបស់ពួកគាត់នៅពេលទទួលទានច្រើនអាចបណ្ដាលឲ្យហើមពោះទៀតផងកាលពីពេលថ្មីៗកន្លងទៅនេះស្ត្រីម្នាក់នៅក្នុងខេត្តស៊ីមរាបបានស្លាប់ដោយសារតែពុលប្រអកត្រីប្រៃហើយក្រោយមកក៏មានព្រះសង្ឃនិងពលរដ្ឋជិត40នាក់បានពុលប្រអកកំពឹសផងដែរហើយដោយឡែកនៅឯខេត្តកំពង់ឆ្នាំងឯនោះវិញកាលពីពេលថ្មីៗកន្លងនេះក៏មានករណីពុលស្រាសដែលបណ្ដាលឲ្យពលរដ្ឋចំនួន15នាក់និងជាង70នាក់ផ្សេងទៀតបានរងរបួស
ពលរដ្ឋខ្មែរទូទៅកាន់តែប្រយុទ្ធបារម្ភចំពោះសុខភាពចំណីអាហារដែលពួកគេបរិភោគសប្តាហ៍ថ្ងៃហើយប្រជាពលរដ្ឋភាគច្រើនក៏បានងាកមកប្រើប្រាស់នៅបន្លែធម្មជាតិវិញ អរគុណជាតាដែលបានរៀបចំជូននៅនាទីបទយកាដែលនិយមពីសហគមន៍គ្រប់គងកសិផលខេត្តស្វាយរៀងជួយសម្រាលជីវភាពអ្នកភូមិជាង 366 គ្រួសារ ចំណែកពេលនេះកម្មវិធីផ្សាយព័ត៌មានរយៈពេលមួយម៉ោងរបស់វិទ្យុវិយោបានឈានមកដល់ទីបញ្ចប់ហើយនាងខ្ញុំសូមអរគុណចំពោះការតាមដានស្ដាប់របស់បងប្អូនតាំងពីដើមរហូតមកនិងសូមអភ័យទោសរាល់កំហុសឆ្គងដែលបានកើតឡើងដល់អចេតនានៅពេលនេះនាងខ្ញុំថាចន្ទធីអ្នកដឹកនាំកម្មវិធីផ្សាយព័ត៌មានរួមនឹងសហការីក្រុមផ្សាយព័ត៌មានរបស់វិទ្យុវិយោទាំងអស់សូមអរគុណនិងសូមជម្រាបលា